បានទេអាចុះមិញហូបបាយមួយលៀកមិញគាត់មានតឹងមិនមួយអត់ទេអត់ទេអត់ទេអត់ហ៊ានចាញ់ទេបាយថាអីបានអត់ហ៊ានចាញ់អូបាយកាន់កោងាប់បើនៅក្នុងអត់ខ្លាចមកគេថាខ្លាចបាទអត់មានប៉ុណ្ណឹងទេបាទអរគុណបាទប្រិមិត្តទស្សនិកជនឥឡូវនេះបានឃើញហើយថាគាត់បានធ្វើបទសភាជាមួយនឹងខ្ញុំបាទមុនគឿនបរោះសង្ហាហើយបាទឃើញហើយស្អាតដែរមិនមែននិយាយលេសោចទេបាទប្រឡងជាប់ផ្សាយបាទជាប់លេខ100ឥឡូវនេះយើងឃើញថាតំណែងជាង15ប្រព័ន្ធគឺមិនទាន់បានវិលត្រឡប់មកវិញទេបាទបន្តិចទៀតលោកអ្នកនឹងបានស្ដាប់បទសភាបាទពីផ្លែផលពីខាងតំណែងជាង15ប្រព័ន្ធតែខាងទីតកែរោគចាក់ហ្នឹងគាត់មិនមានគោលនយោបាយនៃការដោះស្រាយជូនត្រឡប់គាត់តែរួចយ៉ាងណាបាទទីមួយគឺគាត់ស្នើសុំដកតំណែងអាជាស៊ីនឹងចោលបាទបន្ទាប់គាត់ដាក់តំណែងថ្មីតែគាត់បានបញ្ជាក់ហើយថាគាត់មិនសូវពេញចិត្តទេដោយសារគាត់តឹងរឹងពេកបាទសូមឲ្យតែសិតសក់បន្តានបានឯងវាចប់ហើយបាទឥឡូវនេះហើយមួយទៀតគឺគាត់ស្នើសុំមានប្រាក់ប្រាក់ឧបត្ថម្ភបាទប្រាក់ពីប្រាក់ថ្ងៃបុណ្យប្រាក់អីចឹងណាបាទប្រិមិត្តបាទឥឡូវនេះយើងសូមគុំចាំអស់គ្នាបាទច្រើនមែនទេហើយមានអ្នកខ្លះទៅយកបាក់ហើយទៅខាងកយើងមានខ្លះខ្លះនៅទេចាំហើយនិយាយអត់មានត្រង់ហើយសឹកសឹកបងគេទៅទៅកម្មកតយើងមកធ្វើការចាក់នោះប្រាក់គេទាំងអស់ហ្នឹងមកធ្វើការចាក់អត់មានតែពីណាលឺមកតិចទេបាទចាក់លុយគេបានហើយពាក់គេពាក់រត់មកអីមែនរត់ទេពាក់អីពាក់អង្ការអេអង្ការអត់ទេពាក់ថាទៅទៀតទេហើយនិយាយមកទៀតទៀតហើយប្រិមិត្តយើងកុំខឹងគាត់អីធម្មតាទេគាត់អត់ដឹងថារត់នឹងទៅទៀតឥឡូវរត់កាត់បដាចេញហើយមិនមែនជារបស់រត់ទេជាជារបស់ឯកជនអេមកយ៉ាងហ្នឹងធ្វើទៅហ្នឹងហើយជាក់គេប្រហែលហ្នឹងអង្ការអត់មានបងជូនណាលីទេច្រើនច្រើនប្រហែលហ្នឹងថាបងថាបងតោដែរ5000ហ្នឹង5000ដុល្លារដែរហើយយកប្រាក់ទៅដាក់គឺផ្ទះឲ្យបានទៅអូនមែនថាមែនមែនគេជួយត្រូវបងអត់មានពុកការខ្លួនឯងអត់អីអីអត់ឯងកាហើយកាហើយខ្ញុំខ្លាចយកអូចាប់បដោយខ្ញុំអឺចាំមកអញផកគេទៀតចាំមកផកគេហូតគេវាយឡើយបាទសោះសាយគេវាយណាស់នៅដាអើយបាទណាត់អ្នកសាព័ត៌មានកុំហ្នឹងហើយឥឡូវហ្នឹងឃើញហើយថាកម្មកោភិជ្ជរានគាត់តែងតែឆောင်းការប្រាក់ពីធនាគារដើម្បីយកលុយទៅធ្វើទីហាក់ខានប្រកួតដើម្បីឲ្យមកដាយទីស្រឡាញ់របស់គាត់ហ្នឹងសบายចិត្តថាកូនខ្ញុំគឺការរោងចក្របាទប្រាក់ខែតិចតួចក្តីក៏គាត់បានធ្វើផ្ទះដែរបាទយើងនិយាយពីរឿងសំស្ត់ទៅពីសំស្ត់ហើយបាទយើងនិយាយទេខ្ញុំនិយាយចំសក់ផ្នែកខ្ញុំនិយាយត្រង់ទៅបងបាទការជាផ្ទះគេគឺមិនស្រួលទេបាទពិបាកក្នុងការធ្វើការធ្វើអីក៏ខុសធ្វើអីក៏ខុសឃើញអីក៏ស្ដីឲ្យទៅរហូតនិយាយចាចំឲ្យនិយាយទៅសត់សក់ទៅដែរទៅមិនដែរទេហើយទៅទៀតចំបាទប្រិមិត្តខ្លែងអីស្អីធ្វើអីអាចេស៊ីអាចេស៊ីបាទអាចេវាបាត់ដឹងយល់ទេមែនស៊ីមែនប៉េស៊ីហីបាទតោះណាគាត់ទៅសិតសក់លេខទៅទៀតចេះរកពេលអពេលពេលសិតសក់ចូលទៅបន្ទប់បတ်ឲ្យចិត្តឲ្យអាចេស៊ីហ្នឹងឃើញអញ្ចឹងអាចេស៊ីហ្នឹងគេហៅថាកើកើណាបាទកើកើអញ្ចឹងឈុំបើប្រឈប់គាត់អញ្ចឹងហ៎ហើយសុំឲ្យមានតំណែងផ្សេងចូលឬមិនខ្មិចដែរសូមឲ្យមានណាដែលគេប្រឈប់នឹងឲ្យគាត់ចូលធ្វើការវិញទាំងអស់គ្នាធ្វើការអស់វិញអស់គ្នាហើយចំណុចចុងក្រោយទៀតសុំអីដែរប្រៃដែរចុងក្រោយសុំប្រាក់លុយថ្ងៃបុណ្យ1.2 1.2ចា៎ហើយសុំឲ្យលុយបាយ
ដែលកម្មកតតែទៀមទៀនោះឲ្យគាត់ត្រូវស្រោតតាមកម្មកតទាំងអស់គ្នាអញ្ចឹងហ៎ចាបាទនេះគេគិតទេបាទខ្ញុំយំមើលខ្ញុំយំដែរឥឡូវបាទប្រិមិត្តឥឡូវនេះបងស្រីបានបញ្ជាក់ប្រាប់ប្រិមិត្តទស្សនិកជនហើយថាគាត់ទៀនទាទី1គឺសុំដកតំណែងឈ្មោះអាអីអាចេស៊ីយីអាចច្រឡំតបាល់គាត់ហ្នឹងមកយើងអាចេស៊ីហើយទី2សុំស្នើប្រាក់បន្ថែមប្រាក់ឧបត្ថម្ភមកចឹងហ៎តែប៉ុណ្្នឹងឯងហើយពុទ្ធកម្មមួយថ្ងៃហ៎4ថ្ងៃ4ថ្ងៃហើយហូបបាយទៅអូខេហូបបាយមួយលៀសហ្នឹងមិញហ្នឹងហូបបាយមួយលៀសបាទល្អដែរខ្ញុំបើដឹងវាមកអញ្ចឹងហូបបាយមួយលៀសដែរឆ្ងាញ់ដែរបាទមានអីទេឥឡូវមានអីសំណងពោដល់សម្ដេចនេះយករដ្ឋត្រីឬមួយក្រសួងការងារឲ្យជួយដែរខ្ញុំសំណងពោឲ្យសម្ដេចឬក្រសួងការងារជួយដោះស្រាយឲ្យកម្មកររោងចក្រស្មាធិទាំងអស់បាទហើយពួកខ្ញុំធ្វើកតកម្ម4ថ្ងៃតែបានជោគជ័យឯងគេអត់ខាងក្រុមហ៊ុនគេអត់ដោះស្រាយឲ្យឯងបាទគេថាឲ្យពួកខ្ញុំចូលធ្វើការទៅចូលសិនទៅចូលសិនរហូតសិនរហូតចាបាទគឺថាខាងចាក់នោះខ្ញុំចូលបានមួយឆ្នាំហើយតែពួកចាស់ចាស់និយាយថាកតកម្ម3ដងហើយចឹងហ្នឹងឲ្យបានសម្រេចទេដល់លើកហ្នឹងថាចង់ឲ្យបានសម្រេចហើយខាងតំណាងថាមិនសិនចាសិនឲ្យគាត់និយាយបើកមាត់ហាប់មាត់ធំអត់ឯងក៏មិនលាក់លាក់មាត់ចេញមកសិនអរិយភិកភិកសិនណាមានធ្វើចឹងអត់សិនអីសិនណាសិនភិកមុខចេញហ្នឹងហើយអានឹងសិនណានឹងសិនរហូតដែរតាមមានប៉ុណ្ណឹងឯងចឹងសំណងពររំដាច់ណាបាទសូមមកជួយអន្តរាគមដល់រោងចក្រហ្នឹងដើម្បីមានគោលនយោបាយនៃការដោះស្រាយជូនដល់កម្មករកម្មការនីរហូតដល់900អ្នកជាតិចឹងហ៎បាទហើយជាពិសេសហ្នឹងគឺសូមឲ្យអាកេស៊ីហ្នឹងបាទដកណានចេញដាក់ណានផ្សេងហើយគាត់បាននិយាយឲ្យមិញសិតអុកកអូអីគៀបបាទគេថាតែមានទាំងការប្រាក់ខាងខែដែរបើសិនជាគាត់អត់ទីការងារជារោងចក្រទៅហ្នឹងគាត់មិនអាចរកប្រាក់ហ្នឹងជូនទៅដល់ខាងទីខាងពលាធិបានទេអញ្ចឹងសូមឲ្យខាងដែររោងចក្របាទសូមលោកធ្វើការវិនិច្ឆ័យឲ្យបានច្បាស់លាស់បាទពួកគាត់ទាំងអស់គ្នាដូចយើងបានរៀបចឹងថាគាត់ជាអ្នករលុយឲ្យទៅពីក្រុមហ៊ុនទេបាទបើសិនជាខាងរោងចក្រអត់មានកម្មកគាត់ក៏អត់មានលុយដែរបើចឹងហីបងប្អូនយើងបាទអញ្ចឹងយើងត្រូវតែស្រឡាញ់គាត់យកចិត្តទុកដាក់ជាមួយនឹងគាត់តែគាត់តម្រូវការអីណាបើតម្រូវការគាត់ហួសហេតុពេកសុំ570អីអានឹងជារឿងផ្សេងទេបាទគេមិនឲ្យទេបើច្រើនពេកបើចឹងហ៎ក៏ប៉ុន្តែអ្វីដែលគាត់សំខាន់គឺប្រាក់ថ្ងៃបុណ្យប្រាក់ឈើមានប្រាក់សុំស្នើប្រាក់ពូថុពូអីឆ្លងកលេអត់មានទេហីមានទៀតហ៎ហើយខាងតកែរោងចក្រគេយល់ព្រមឲ្យដែរមែនស្មើរោងចក្រនោះគេគាត់ឲ្យហើយហើយហើយហ៎បាទមានអញ្ចឹងខាងរោងចក្រទៅឲ្យហើយហើយអញ្ចឹងមានគ្រប់អស់ហើយណា7-8ចំណុចហើយអញ្ចឹងអ្វីដែលសំខាន់នៅទីនេះគឺគាត់គ្មានអ្វីក្រៅពីការសំណូមពរទៅដល់ខាងក្រសួងមន្ត្រីក្រសួងការងារក៏ដូចជាខាងអត់ត្រូវកែរោងចក្របាទសូមលោកមេតាចូលរួមចំណែកនឹងល្អនឹងបញ្ឈប់នៅហៅថាមីនេះគេមិញខ្ញុំធ្វើទៅវាអាចស៊ីមកជាស៊ីបាទនឹងហើយចូលឈប់គាត់ដោយសារតែកម្មកបានបញ្ជាក់ប្រាក់សារព័ត៌មានហើយថាគាត់មានចរិតកោងកាចឹងហីបាទខ្ញុំគាត់សង្ស័យបើគាត់និយាយខ្ញុំនិយាយតាមគាត់បើគាត់ថាកាចអត់កាចណែគាត់កាចខ្ញុំគាត់កាចដែរតែកាចនិយាយចឹងគាត់កាចអញ្ចឹងសូមឲ្យកែរោងចក្រមេតាអាចចូលរួមចំណែកដើម្បីតាមដានគាត់មើលគាត់កាចអត់អញ្ចឹងណាបាទហើយបើសិនដកគាត់ចេញក៏សូមឲ្យគាត់មានការងារធ្វើផ្សេងសិនណាចាំដកគាត់អញ្ចឹងឲ្យមួយណាដកគាត់ម្នាក់ដើម្បីផលប្រយោជន៍បងប្អូនយើងអស់គ្នាឲ្យគាត់សុខចិត្តគាត់មានការល្អមួយដែរប្រាប់ដែរខាង
គ្រប់គ្រងអញ្ចឹងគ្រប់គ្រងយើងមានការយើងមាន slot បាទគឺមានតែតាមបែបគាត់វាហើយយើងថាកម្មករកម្មការនេះគាត់ត្រូវធ្វើការអញ្ចឹងគាត់អ្វីដែលគាត់ចង់បានទី1គឺប្រាក់ផ្សេងៗទី2គឺការថែម៉ោងថែអីគឺឲ្យបើប្រាក់ខែគាត់បានរលូនតែប៉ុណ្្នឹងជាប់ហើយអញ្ចឹងបានន័យថាផលប្រយោជន៍រួមផលប្រយោជន៍រួមបានន័យថាខាងរោងចក្រក៏មានថាឲ្យចេញលក់នៅក្រៅប្រទេសឯកម្មករក៏មានមាសក៏មានពាក់មានមាសពាក់អញ្ចឹងឯងមានផ្ទះល្អនៅដែរបាទហើយមានប្តីក៏ស្អាតដែរអញ្ចឹងឯងមិនអត់ស្អីមានលុយប្តីស្អាតយកយកត្រឹមប្រហែលហែពុះបានហ្នឹងយកបាទបាទបងមិត្តឥឡូវនេះយើងគិតថាបងស្រីគាត់បានមានកថាឥឡូវយើងបងប្រុសបងស្រីនេះគាត់ថាទៀតឯងបោះអើម៉ាយម៉ាយមកម្ដងបាទបាទបាទចូលបាទបងមិត្តនេះបងយាយមើលសុខទៀតទៅមកបន្តិចតិចបាទអត់តន់ថាខ្ញុំបានធ្វើការផ្សាយផ្ទាល់មកខាងពួកធំពួកនេះបាទសូមជួយបាទប្រិមិត្តយើងថាសូមសួរដែរថាការផ្សាយផ្ទាល់របស់យើងនឹងសម្លេងច្បាស់ទៅក្រុមហ៊ុនដែលក្រោមផងបាទបាទសូមជួយបាទបងប្អូនណាបាទអញ្ចឹងបងអូបាទជំរាបសួរបាទពីទៀតហើយបាទខ្លាំងបាទជំរាបសួរចូលធ្វើការរួមចាស់បងតាមខែបងតាមខែមានមាសពាក់ច្រើនទេវ៉ៃអីមិនសឹកពេចមកខ្វាលអីពេលដែរកូនខ្ញុំទេមកបងអូនាំមកអត់បានទៅឯងបាទបាទធ្វើការឯងមិនគ្រប់បានលុយទេបងមានអស់កថាអូនឯងធ្វើការឯងមិនបានអំពើរៀលឯងអូនខ្ញុំបងភ្លាក់ទូរស័ព្ទពីដៃពុកសើបបងប្អូននឹងគាត់ធ្វើការ7ឆ្នាំគាត់ទ្រាំបានបងខ្ញុំក៏សើបគាត់តែខ្ញុំដឹងគាត់ថាហើយគាត់ពាក់បងសាពាក់ជ្រើមអូចឹងហ្នឹងតាខ្ញុំដឹងចិត្តខ្ញុំមានអារម្មណ៍ថាខ្ញុំខំបែកផ្ទះលែងធ្វើស្រែមកលុះមករួមចាក់នេះភូធាដល់មកលេងថ្ងៃបងឲ្យខ្ញុំអំពើរៀលបាទបើរៀលគាត់យ៉ាបើរៀលគាត់បើរៀលជីឡើងគាត់អត់គ្រប់បច្ចាហើយកូនណាស់កូនមិនហ៊ានទៅទេធ្វើបងថ្ងៃបងការថ្ងៃបងថ្ងៃបងបានតែអំពើរៀលបាទអំពើរៀលចាខ្ញុំចឹងខ្ញុំសុំស្នើទៅដល់សម្ដេចតេជោហ៊ុនសែនសុំឲ្យគាត់ចុះមកផ្ទាល់មើលមើលកម្មភាពនៅរោងចក្រនេះចាបាទខ្ញុំទៅសើបងប្អូនគាត់ទ្រាំបានបាទហើយម្នាក់សត្វស្ពាក់អង្ការឡើងចិត្តដល់ថ្ងៃបងអង្ការនេះចាស្ពាក់ធនីគីឥឡូវចិត្តដល់ថ្ងៃបងអត់ចិត្តដល់ថ្ងៃបងទៅទៀតហើយបងអញ្ចឹងហើយអោហើយប្តីធ្វើអីដែរប្តីខ្ញុំធ្វើការនៅហ្នឹងមានប្តីរហូតថ្ងៃនេះជួបតអ្នកមានប្តីឯងបងប្អូនយើងអត់មានអ្នកនៅអីសោះតទេបងខ្ញុំថ្ងៃនេះដឹងតអត់បងនិយាយចាំមកអត់មានប្តីខ្ញុំចូលមកហើយកូន3ហ៎កូន100កាច់យកឲ្យស្មានស្ពន1កូន3អញ្ចឹងឯងស្អាតណាស់បាត់អីញ៉ាំទៅញ៉ាំបាយ1.5អញ្ចឹងបើ1.5ស្អាតប៉ណ្ណឹងឯងចូលញ៉ាំបាយ1.5ដែរអញ្ចឹងណាឥឡូវបាទបាទប្រិមិត្តសុខសិកជនឥឡូវនេះគាត់បានរៃរ៉ាប់ហើយទាំងទឹកភ្នែកបាទយើងនិយាយថាអ៊ូដាមកចង់បញ្ជាក់នៅទឹកចិត្តរបស់បងប្អូនកម្មករកម្មការនីបាទរាប់រយអ្នកតែម្ដងដែលគាត់អាចតស៊ូបានអ្នកថាខែម៉ោងថែអីដោយឡែកដោយសារអីដោយសារគាត់ចងការប្រាក់នៅធនាគារដើម្បីយកលុយពីធនាគារទៅធ្វើផ្ទះសម្បែងជូនដល់ឪពុកម្ដាយជាទីស្រឡាញ់របស់គាត់ឲ្យបានគេហៅថាផ្ទះស្អាតគេបាទហើយគាត់សម្ដែងការរំភើបនៅក្នុងចិត្តថាមិននឹកស្មានថាកម្មករកម្មការនេះគាត់តស៊ូបែបនេះសោះបាទបើអ្នកយល់បានយល់អ្នកមិនយល់គឺនៅតែមិនយល់បាទថាការងារអ្វីដែលគាត់ធ្វើមានការថែម៉ោងបាទច្រើនម៉ោងមែនទែនដើម្បីបន្តហើយការយកប្រាក់ទៅសងគេផងដែរបាទហើយឥឡូវនេះខ្ញុំបាទលោកបន្ទឿនបាទគាត់សូមសនំពរដល់ខាងផ្នែករោងចក្របាទសូមលោកមេត្តាបាទធ្វើនៅតែកិច្ចការងារអ្វីបាទសូមគោរពនៅលក្ខខណ្ឌឲ្យបានច្បាស់លាស់បាទប្រាក់ឧបត្ថម្ភនៅប្រាក់ឧបត្ថម្ភបាទប្រាក់បន្ថែមម៉ោងឲ្យដឹងបន្ថែមម៉ោងបាទហើយសូមឲ្យក្នុងការជួយផ្ដល់កំណត់ទៀតដោយ
សេចក្តីស្រឡាញ់បាទសូមគុណប្រើពាក្យនៅអធិរោះបាទប្រើពាក្យនៅកំហុសនៅប្រមាថបាទហើយនឹងការដកចេញដល់គ្នាការមូលហេតុដោយបងប្រុសរបស់បាទមានប្រសាសន៍មិញហើយថាដកចេញដល់មានអត់មានកំហុសអីសោះមិនដឹងមូលហេតុអីសោះអាចឯងដកគាត់ចេញអញ្ចឹងអ្វីដែលសំខាន់មុននឹងដកគាត់សូមបង្ហាញនៅផតតាងឲ្យបានត្រឹមត្រូវបាទកុំដកគ្នាចេញដាក់បងប្អូនខ្លួនឯងមកជារឿងមួយផ្សេងបាទហើយចំណែកឯកម្មករនេះគាត់ប្រឹងប្រែងណាស់ដើម្បីបន្តការជួយទៅដល់រោងចក្រតែបញ្ចេញទេទេឲ្យទេអីអរអាយកូនក្មេងទុកដៃហ្នឹងក្មេងលើច្រើនបាទអញ្ចឹងខាងរោងចក្រគាត់ជួយការរោងចក្រឲ្យមានគេហៅថាភាពរីកចម្រើនទៅមុខហើយស្គួរតែគិតគូរដល់ពួកគាត់ផងដោយសារពួកគាត់ទាំងអស់គ្នានេះសុទ្ធសឹងតែជាអ្នករោគលុយឲ្យអញ្ចឹងហ៎បាទអញ្ចឹងជាកូនជាចៅរបស់យើងទេហើយយើងសូមបញ្ជាក់ដែរថាកម្មកកម្មការលីរហូតដល់ទៅជាច្រើនអ្នកនៅទីនេះបើយើងគិតទៅ900អ្នកជាអញ្ចឹងហ៎ក៏ប៉ុន្តែគាត់ធ្វើកិច្ចការរយៈពេល4ខែនេះហើយបាទទី1គឺធានាសូមឲ្យដក AJC នឹងចេញបាទហើយទី2សូមឲ្យខាងរោងចក្រហ្នឹងបាទគោរពនៅលក្ខខណ្ឌការងារបាទទី3គឺសូមឲ្យខាងរោងចក្រហ្នឹងមេត្តាបើកប្រាក់ឧបត្ថម្ភផ្សេងៗដែលឲ្យមានគោលការណ៍ឲ្យបានច្បាស់លាស់ជួយដល់ប្រព័ន្ធប៉ុណ្ណឹងទេបាទហើយបងអូនមានអីបន្ថែមទៀតទេអរិយសូមស្នើដល់សហគមន៍ខ្សែខ្ញុំឲ្យគាត់ចុះមកស្គាល់ជួយគាត់ផងចា៎បាទជួយនៅកម្មកនៅស្មាតធីនេះចាបបាក់ហ่ะមិនខ្ញុំដើមមិនខ្ញុំសួរអូនមួយអូនអីហូបបាយនេះក៏ថាអស់លុយឯងបងគូបាក់កម្មបានថ្ងៃចាយលុយរហូតគាត់ថាចឹងថាអស់លុយខ្ញុំអូនមកគប់មកផងតាមទីដៃទៀតចាចាហេតុតែខ្មៅឯគ្នាឯងឈឹងខ្លាញ់ខ្មៅឯគ្នាឯងចាបាទបាទអរគុណបាទប្រិមិត្តមុននេះបន្តិចយើងបានធ្វើការថតខ្លះខ្លះពីចំណុចសំខាន់សំខាន់របស់កម្មកកម្មការនីតែគាត់កំពុងតែឈរនៅខាងមុខបាទរោងចក្រតែកាត់ដេរនេះតែម្ដងបាទឃើញថាអ្នកខ្លះហូបបាទបាយជាមួយលៀហើយអ្នកខ្លះហូបជាមួយជក់ស្ពៃបាទអ្នកខ្លះហូបជួយជក់ចៅបាទហើយកូនត្រីហ្នឹងទី3កតុយហ្នឹងទៅបាទឃើញហើយមិញហ្នឹងមកហើយគេមកសម្លមួយចានហ្នឹងខ្ញុំសួរគាត់ហើយគេ1000បាយ500ទេអញ្ចឹងយើងគ្មានអ្នកណាជួយក្រៅពីខ្មែរគេយើងជួយគ្នាទៀតទេគ្មានបរទេសណាមកជួយទេអញ្ចឹងយើងចូលរួមចំណែកបាទអាចជួយដល់ពួកគាត់ឲ្យពួកគាត់មានធនធានឲ្យពួកគាត់មានប្រាក់ខែសមរម្យឲ្យពួកគាត់នឹងមានប្រាក់អត្ថប្រយោជន៍ផ្សេងមកអញ្ចឹងណាបាទយើងកុំនិយាយអាប្រាក់ខាងចោលអានឹងយើងបិទចោលចុះយើងនិយាយពីប្រាក់ឧបត្ថម្ភវិញបាទសម្រាប់ជួយដល់កម្មកកម្មការរបស់យើងដែលគាត់ជួយធ្វើការឲ្យបាទអរគុណសាងអរគុណអរគុណបាទប្រិយមិត្តទស្សនិកជនឥឡូវនេះយើងមិនទាន់បញ្ចប់ការ live ទេដោយសារ live របស់យើងអត់ដាច់បាទស្រលមិញគ្រប់គ្រប់ការងារយើងដាច់ច្រើនណាស់បាទបាទមកពីណាគេមកមកទៀតបាទខ្លាំងណាស់បាទមកសុំជួយបាទពីណាគេជួយមកមីម៉ាយចាំមកណានិយាយចៅខាងគាត់ថាម៉ែដូបាទបាទមកពីណាគេបាទសុំជួយមានប្រសាទបន្ថែមតែមានពេជ្រពាក្យពេជ្រអ្វីសំណងពខ្លះដើម្បីឲ្យមានគេហៅថាតម្លាភាពបាទសុំជួយធ្វើដល់បាទបាទសុំជួយណាបាទអូបាទបងប្អូនជួយបាទតែជួយមកជួយបាទអូបាទបាទហើយហ្នឹងគេឲ្យចូលនិយាយគេឲ្យចូលទួលបាទឲ្យអស់កពួរដែរហ្នឹងហើយខ្ញុំបាញ់ខ្ញុំកាច់ខ្ញុំបងបានតែត្រឹមហ្នឹងទេបាទហើយមានឈ្មោះអីដែរអូកំភាអីពុនធាចុំពុនធាឈ្មោះព្រោះមិននិយាយហើយមានប្តីនៅដើមអូតាំងណាបានយូរឆាប់ទៅជួបជួបមែនបាទហើយគាត់ធានាការរំចាក់ប្រហែលឆ្នាំហើយខ្ញុំមិនធ្វើការរំចាក់នឹង7 ឆ្នាំ3 ឆ្នាំហើយហើយមានសល់អីខ្លះទៀតអត់មានសល់អីទេដោយសារជីវភាពខ្ញុំត្រ
នេះថាប្រឹងរកអស់រយៈ2ឆ្នាំនេះដើម្បីគុណគូនដល់ក្រុមគូសាមិនចឹងទេបងស្រីបាទប្រិយមិត្តយើងស្ដាប់ទៅយើងបានដឹងយើងបានដឹងថាគាត់ពិបាកប៉ុណ្ណាមើលមានអីទេតេហ្មងតែយើងតិចតែ2រៀលទេតែជើងវាត្រង់ហ្មងបាទហើយធ្វើ2ឆ្នាំហើយមិនសល់អីទេគឺបានទៅលុយផ្សារទៅដល់ម្ដាយអញ្ចឹងទេអញ្ចឹងក្នុងចំណោមក្រុមគូសាតើមានប្រហែលអ្នកបីអ្នកធំធំហើយហើយដូចគេនៅឯអាពីអ្នកទៅគួរឯងទីនេះទៀតគាត់ធ្វើការដូចខ្ញុំដែរតែគាត់ផ្សេងគ្នាតែធ្វើការពីរអ្នកម្នាក់ទៀតគាត់នៅបន្តរៀនចាំរៀនរៀនគឺធ្វើការតែពីរអ្នកទេម្នាក់ទៀតនៅរៀនឡើងចឹងបានន័យថាគុណធាឲ្យធ្វើការរោងចក្រនេះឲ្យយកប្រាក់ទៅឲ្យបងរៀនផងទៅឲ្យឪពុកម្ដាយផងចឹងអាឪពុកម្ដាយគាត់លើកធ្វើស្រែចម្ការឬគាត់នៅធ្វើស្រែចម្ការចឹងខ្លាចទៅនៅខេត្តណាដែរខេត្តកំពង់ធំខេត្តកំពង់ធំយើងនេះនេះតម្លៃជន់ផ្លាចាយៈហ្នឹងអីបាទអូកន្លែងតំបន់មួយដែលជាគេហៅថាតំបន់ទិសសមួយដែរអោកំពង់ធំហ្នឹងបាទគឺតម្លៃជន់ផ្លាខ្លាជន់តម្លៃជន់ទៅជន់មកចាយវាអញ្ចឹងហើយគុណធាធ្វើកតកម្មរយៈពេល4ខែនេះក៏ទៀងទាអ្វីថាដែរបាទហើយចូលបញ្ជាក់តិចដែរបងប្រិមិត្តទស្សនិកជនបាទយើងឃើញហើយបាទថាមន្ត្រីរាជការរួយតំណាងខាងរោងចក្រអីផ្សេងៗទេបាទគឺការបំរើដល់បងប្អូនជាប្រព័ន្ធរបស់យើងបើសិនជាមានអ្នកណាដែលរំពួនប្រើប្រាស់នៅអំពើហិង្សាមួយក៏ប្រើប្រាស់នៅសេចក្តីតាមសពរោងតាមដល់បងប្អូនកម្មកម្មការនេះយើងក៏បង្ការចូលរួមចំណែកបាទក្នុងការតោលទុកដែរពីព្រោះថាកម្មក្នុងនាមកម្មកក៏មានសិទ្ធិគាត់មានសិទ្ធិក្នុងការជ្រើសរើសក្នុងការងាររបស់គាត់អញ្ចឹងណាបាទគាត់ចង់ទៀនទាទៅតាមលក្ខខណ្ឌផ្សេងទេគឺមិនមែនទៀនទាឲ្យគូហែទេមិនអញ្ចឹងទេគុនធាអញ្ចឹងអ្វីដែលគាត់ទៀនទាគឺតិចណាស់អញ្ចឹងយើងសង្ឃឹមនឹងជឿជាក់ថាខាងក្រុមហ៊ុនរោងចក្រហ្នឹងគាត់ជួយតែណាតស៊ូជាពីឆ្នាំឲ្យបានធម្មតានេះដើម្បីរោងប្រាក់មកជួយប្រកបអ្នកដែរគាត់ជួយកូនរបស់តែកំពុងរៀនបាទហើយតែទឹកជំនៃរបស់គាត់បានគូស្រស់មកលើខែពលរបស់គាត់តែម្ដងបាទអាចធ្វើឲ្យយើងទាំងអស់គ្នាបានចូលចំណាយការបាទអនុដល់បញ្ញាគុធាបាទគឺថាអ្វីដែលគាត់ធ្វើគឺខ្លួនឯងទេគឺគាត់មានការស្នើសុំអសុំបញ្ឈប់នៅតំណែងដែលឈ្មោះ KC KC ចឹងទេបាទនឹងឲ្យចែកសារគាត់ប្រើប្រាស់ទៅជាសុដីគេហៅថាអសីរស់បាទគឺសំដងរៀនសហាដល់គាត់បាទហើយទី2គឺគាត់ស្នើសុំនៅប្រាក់ក្នុងបំផុសផ្សេងៗដើម្បីជួយដល់ពួកគាត់ហើយគាត់ជាដើម្បីធ្វើកិច្ចការនេះអស់រយៈពេល4ថ្ងៃមកហើយក៏បន្តែទី2ខាងរោងចក្រមិនទាន់មានអ្នកគ្រូនយោបាយអនុការដល់ស្ដាយជួយដល់ពួកគាត់ដល់ឡើយទេបាទហើយគាត់បានបញ្ជាក់ប្រាប់ភាសាព័ត៌មានហើយថាបើសិនមានគោលនយោបាយការដោះស្រាយឬក៏មានការបញ្ឈប់នៅតំណែងដែលប្រើប្រាស់ពីសម្ដីដែលអាក្រក់នោះគាត់មិនទាន់ធ្វើការទេមិនខឹងទេបងបាទបើសិនជាមានគោលនយោបាយការដោះស្រាយគាត់ចូលធ្វើការវិញវាមិនចឹងទេបងបាទនឹងហើយអ្វីដែលយើងនិយាយនេះគឺនិយាយបានការដោះស្រង់ចេញពីកម្មកកម្មការនេះដែលគាត់បានជួយជាជូនអត្រានិស្សិតព័ត៌មានអញ្ចឹងគោលធាអាមេសុំពេញអ្វីបង្ហាញពីនេះបងប្អូនទាំងនៅក្នុងផ្នែកគាត់មានការជំនួយ
ការផ្សាយផ្ទាល់របស់ទូរទស្សន៍បាទគេឯកឡាយយើងខ្ញុំបានស្ដាប់បទសម្ភាសន៍អូនគុណធាហើយបាទដោយសេចក្តីក្រៀមក្រំមែនទែនបាទគាត់ចង់ឲ្យខាងភិក្ខុរោងចក្រមន្ត្រីក្រសួងការងារបាទសូមលោកមេតាបាទយល់ជ្រាបអំពីការទុកបាក់របស់កម្មកកម្មការនីតើវាពិបាកប៉ុណ្ណាបាទក្នុងការរកប្រាក់ដើម្បីចិញ្ចឹមជីវិតក្នុងក្រុមគ្រួសារបើចឹងណាគុណធាណាចាបាទអរហើយណាគុណធាមានប៉ុណ្ណឹងទេណាចាជាចុងក្រោយខ្ញុំសុំសំណុំពរអីអញ្ញើធោនឹងក្រសួងការងារនឹងជួយដល់សំណើដែលពួកយើងនិយាយសម្ភារទាំងអស់នេះសូមជួយឲ្យគាត់ជួយដោះស្រាយដល់ពួកយើងនាងខ្ញុំឲ្យបានឆាប់ៗផងខ្ញុំសង្ឃឹមថាដំណោះស្រាយនឹងដោះបានឆាប់ៗបំផុតជូនដល់កម្មកកម្មការនីយើងទាំងអស់គ្នាដែលឈរអត់បាយអត់ទឹកនេះផងចាបាទសូមអរគុណបាទអរគុណច្រើនបាទប្រិមិត្តទស្សនិកជនជាទីមេត្រីដែលកំពុងទស្សនាការផ្សាយផ្ទាល់របស់ Channel YouTube ក៏ដូចជា KATV Live យើងខ្ញុំដែលយើងនឹងធ្វើការផ្សាយផ្ទាល់នេះក៏បានស្ដាប់បទសម្ភាសន៍ដល់កម្មកកម្មការនីដែលពីទុករបាក់របស់គាត់នឹងការគៀបសង្កត់របស់តំណាងផងដែរដែលគាត់សម្ដែងការមិនពេញចិត្តមុននេះបន្តិចហើយអញ្ចឹងគាត់សុំស្នើសុំទៅដល់ខាងភាគីរោងចក្រមេតាដកតំណាងដែលគាត់ប្រើប្រាស់នៅក្នុងចំណែកហាក់ការជួយនឹងក្រសួងការងារដើម្បីផ្ដល់នូវតម្លាភាពជូនដល់ពួកគាត់ថាមានប្រាក់ទាំងប្រាក់ឧបត្ថម្ភមានទាំងប្រាក់ឈប់ថ្ងៃបុណ្យអញ្ចឹងហ្នឹងបុធាបាទឥឡូវនេះបុធាបានបញ្ជាក់ហើយថាគូស្រីជួបការលំបាកណាស់បាទទី1ប្រាំងរកលុយដើម្បីចិញ្ចឹមតបល់ឪពុកម្ដាយបាននៅឯស្រែនោះបាទហើយទី2យកលុយនឹងទៅឲ្យប្អូនរៀនបាទយើងឃើញហើយថាជីវិតអ្នកកម្មកកម្មការនីបើអ្នកដឹងមកបាត់ដឹងបើអ្នកមិនដឹងទេគឺមិនដឹងទេបាទអ្នកហុកលៀសគឺនៅតែហុកលៀសហ្នឹងបាទអ្នកហុកសាច់គោនៅតែហុកសាច់គោបើអញ្ចឹងហ៎បាទតោះយើងដឹងសុខភាពក្រីក្រមិនបាទយើងដឹងថាប្រវាពិបាកប៉ុណ្ណាឥឡូវនេះគុំធាអើធ្វើការរហូតដល់ទៅ7ឆ្នាំហើយអត់មានសល់អីទេបាទសូម្បីតែស្បែកជើងក៏តិចតែ2រៀលទេតែចឹងឯនឹងក៏ទៅកាន់ដាច់បាត់ដាច់ទៀតស្បែកជើងអូចប់ទៅដាច់បាត់អីតែនឹងតស៊ូអញ្ចឹងមកលោកឲ្យលោកឲ្យវេទនាក៏វេទនាមិនលោកបាទនឹងឲ្យដាច់ទៀតស្បែកជើងបងប្អូនលើចាំហើយអាចស្បែកនិយាយលេងចេញមកខ្ញុំវាចេញតែញើសចេញទឹកណែបាទស្បែកជើងដាច់ទៀតអត់លុយតិចទៀតបាទឥឡូវនេះខាងតំណាងគុណធាចូលទៅខាងក្នុងមិនតន់ចេញមកវិញទេមិនចេះហូបបាយមិញលៀសដូចគេឬមិនបាច់វិញទៀតទៀតអត់ហូបបាយទៀតខ្ញុំជីដល់ចិត្តស្មោះបាទបាទបាទពីថ្ងៃនេះខ្ញុំអត់បានហូបបាយទេបាទបាទខ្ញុំជីខ្ញុំអត់មកភាពខាងលីមិនសមខ្ញុំចូលហើយបាទខ្ញុំយីមែនចឹងមកខ្ញុំថាខ្ញុំមិនចង់ចូលនិយាយទៅតាមការខ្ញុំចូលខ្ញុំទៅបានខ្ញុំមិនបានទេបាទខ្ញុំសូមសំណាងខ្ញុំទៅកាន់អ្នកគ្នាបងប្អូនអរគុណសូមទាំងអស់គ្នាគាត់នឹងបានជោគជ័យហើយនឹងសូមសំណាងពរថាបើសិនជាបងប្អូនបានជោគជ័យចូលទៅវិញខ្ញុំនឹងថាគាត់មានទឹកចិត្តធ្វើឲ្យក្រុមបន្តទៀតបាទហើយខ្ញុំសូមសំណាងពរថាបើសិនជាបានជោគជ័យសូមឲ្យមានសហជីពមួយក្រុមមានក្រុមចាក់ហ្នឹងហើយគេគម្រាមកំហែងបន្តក្រុមដល់ពួកយើងទៅទៀតបាទហើយនឹងខ្ញុំសូមបើសិនជាគាត់បានស្គាល់ការវិញប្រព្រឹត្តសូមកុំបិទមុខគាត់គាត់តែមានការងាររកការងារណាបានធ្វើដោយពួកស្រីយើងទេស្រីស្រីយើងទៅណាក៏បានណាក៏ចេះទេប្រព្រឹត្តមានគាត់ទៅធ្វើការសំណងឬទៅផ្ទះវិញទេអានោះគាត់ផងបងផងអើយយើងជួយគ្នាទៅណាបាទយើងស
ូដើម្បីទៀតដើម្បីនឹងការដំណោះស្រាយរបស់យើងតតាំងពួនថ្ងៃនេះខ្ញុំគិតថាឆន្ទៈរបស់បងប្អូនខ្លាំងណាស់តាំងតស៊ូណាស់មានប៉ុណ្ណឹងបាទលោកអ្នកនាងជាទីមេត្រីដែលកំពុងទស្សនាការផ្សាយផ្ទាល់របស់អង្គគុំបាទគេឲ្យតម្លៃជាខ្ញុំបាទអូស្រីបាទសុខភាពលេខបាទពិបាកបាទទីមួយយើងឃើញថាប្រាក់ខែគាត់តិចតួចទេប៉ុន្តែអ្វីដែលសំខាន់គាត់ចែកអំលែកនៅប្រាក់ខែរបស់គាត់នឹងជូនទៅឪពុកម្ដាយរបស់គាត់អ្នកខ្លះចងការប្រាក់គេដើម្បីយកលុយទៅធ្វើផ្ទះឲ្យម្ដាយធ្វើម៉េចឲ្យម្ដាយនឹងឪពុកសុខចិត្តបាទហើយជម្រាបដែរថាឪពុកម្ដាយដែលនៅគេហាក់ថានឹងមិនស្រួលទេថាកូនមកធ្វើការនឹងគឺមិនស្រួលទេបាទគឺថែមម៉ោងថែមអីហើយការហូបចុកមិនបានគ្រប់គ្រាន់ហើយជាពិសេសទៅទៀតនឹងការដេកមិនបានគ្រប់គ្រាន់ដោយសារការថែមម៉ោងអញ្ចឹងសូមឲ្យអ្នកម្ដាយនឹងឪពុកមេត្តាជួយជ្រាបពីកូនផងបាទកុំថាខែនេះហេតុអីមិនឲ្យលុយពុកឲ្យលុយពុកបាទជួនកាលក៏មានហេតុផលរបស់គាត់ខែនេះគាត់ឈឺឬក៏បងលុយថ្លៃផ្ទះថ្លៃបន្ទប់គេនោះវាអត់គ្រប់អញ្ចឹងសូមខាងឪពុកម្ដាយមេត្តាជ្រាបផងបាទកុំចេះតែបន្ទោសដល់គាត់បើអ្នកដឹងក៏ដឹងបើអ្នកមិនដឹងគឺនៅតែមិនដឹងអញ្ចឹងអញ្ចឹងហ៎គឺអត់ដឹងទេអញ្ចឹងអ្នកដែលអត់បានដឹងថាទុកលំបាកនឹងប៉ុណ្ណាអញ្ចឹងសូមផ្នែកខាងតកែរោងចក្រនានានៅក្នុងរាជធានីភ្នំពេញហ្នឹងសូមលោកមេត្តាយកចិត្តទុកដាក់ជាមួយនឹងកម្មកកម្មការនីរបស់យើងគឺគាត់ចង់រស់ចង់បានចង់មានដូចតែគ្នាទេដូចតែអស់លោកដែរទេអញ្ចឹងសូមឲ្យមានតម្លាភាពទីមួយគឺប្រាក់ខែបាទគេហៅថាប្រាក់ខែគោលគឺមានគោលការណ៍ច្បាស់លាស់ជួយពួកគាត់200ដឹង200 150ដឹង150បាទលួយឧបត្ថម្ភដឹងលួយឧបត្ថម្ភបាទកុំធ្វើបាបគាត់អីអ្វីដែលសំខាន់នោះគឺពួកគាត់ទាំងអស់គ្នានឹងហើយដែលជាអ្នករកលុយឲ្យទៅដល់ក្រុមហ៊ុនទៅលោកអស់លោកទាំងអស់នោះបានមានបាទឥឡូវនេះយើងដល់ទីបញ្ចប់ហើយក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះប្រិមិត្តនិងទស្សនិកជនដែលតែងតែតាមដាននឹងការផ្សាយផ្ទាល់របស់ទូរទស្សន៍របស់ KAT ទូឡាយយើងខ្ញុំហើយរាល់ការធ្វើអត្ថាធិប្បាយរបស់យើងខ្ញុំមានការខុសឆ្គងត្រង់ណាក្តីនោះក៏សូមប្រិមិត្តបាទខន្តីនិងអភ័យទោសផងដែរគណៈពេលនេះខ្ញុំបាទលោកបន្ទឿនជាអ្នករាយការណ៍ពិសេសបាទសូមលោកអនកាយជម្រាបលាសូមអរគុណ